ខ្ញុំហើយថ្ងៃហ្នឹងឆ្លាតនេះគឺចាំបាច់ខ្ញុំមានអីអត់អូខេតាមកមើលមើលនេះក្លាំតង់អូយធំធំណាស់ផ្លែអំបិល3មុខកាប់ត្រីហើយឆ្លាតមួយហ្នឹងគឺតម្រូវឲ្យខ្ញុំឆ្លើយសំណួរបើសិនជាខ្ញុំឆ្លើយខុសគឺខ្ញុំឬក៏អត់ឆ្លើយខ្ញុំត្រូវញ៉ាំក្លាំតង់ចំនួន1ផ្លែអូខេឥឡូវអញ្ចឹងខ្ញុំនឹងទទួលសំណួរចាប់ផ្ដើមសំណួរសួរមកខ្ញុំជួបបាត់ក្លាំទៅពេលណាដឹងថាជួបនៅពេលណាប៉ុន្តែសង្ឃឹមថានឹងជួបឆាប់ឆាប់ទៅសំណួរទី1សំណួរទី2សួរថាតើភេទរបស់កញ្ញាស៊ីងរតនៈមានប៉ុន្មាន like ហើយចុច5 90.558 ហើយអត់ខោអត់សំណួរទី3សួរថាតើបាត់អ្នកមិនអានទេចេញនៅខែណាឆ្នាំណាអូយបាទសួរចេញមករៀងខ្លែនហ្មងអឺដឹងតែថាឆ្នាំចាំឯងអីអើយសាហាវជឿអូខេឥឡូវអត់និយាយបាត់ណាបាត់ណឹងចឹងអើយអូខេឥឡូវញ៉ាំបាត់ណាត់ណាញ៉ាំមួយមកនិយាយនេះអើយថាទៅតាមពិតខ្ញុំចង់ញ៉ាំនេះទេបីឲ្យផែនទាំងអស់គ្នាបានទស្សនាមួយការញ៉ាំអំបិលប្រទេសខប់ខប់អើយមកកុំលេបមាត់ណាខាងណាខាងមិនទេហ្មងតែទៅមកជួងទូលេខ1ហ្មងខាងមួយមកខាងI love you. Okay, ខាយោមិនដឹងគឺញ៉ាំហើយហើយឆ្ងាញ់ច្រឡំតើបញ្ចេញក្លិនខោនៅទីសាធារណៈអត់ហើយមិនសិននិយាយទៅដល់ប៉ិតជាធម្មតាមនុស្សយើងតែមានការដើមចោលឯងតែអត់មានសុខភាពចោលទៅត្រូវអត់ប៉ិតថាការដើមចោលនេះគឺមានគេហៅថាមានវិន័យមិនចេះដើមចេះគុកបន្លែគេអស់ទេមានការលាក់លៀម
វាថាលួចពេលតែបានចាញ់អស់អញ្ចឹងទៅយើងអាចលួចតិចអញ្ចឹងសំណួរទី6សួរថាហេតុអីក្រាំងលើម្នាក់នោះក្រាំងលើម្នាក់នោះអូយនិយាយទៅនិយាយមកដឹងថាដឹងចិត្តឯងណោះក្រាំងលើមានហោទៅអត់ខាងលើម្នាក់ហ្នឹងដោយសារតែគេជិះម៉ូតូដែរដល់ដំបូងគឺចូលចិត្តកាយវិការអូខេហើយដល់ញ៉ៃទៅពួកបងមកគាត់គឺហេតុ30ជំរុញក្នុងនេះរបស់នោះអូខេខែអឺដល់ពីសុខអង្គ1គីឡូនឹងស្រូវ1គីឡូមួយណាធូនជាងអង្គ1គីឡូនឹងស្រូវ1គីឡូមួយណាធូនជាងអឺចូលសិនសិនទៅអង្គតែប្រចាំញ៉ាំអីគេវិញណាពួកចូលចិត្តត្រឡប់តាំងហើយចូលចិត្តបងមិនទេឥឡូវតាញ៉ាំបងនេះឯងឡាប់យូ Can you come through អង្គរ1គីឡូស្រូវ1គីឡូស្មើគ្នាហើយជុំវា1គីឡូដូចគ្នាអត់សមទេក៏វាមានលក្ខណៈស្មើតែវាទម្ងន់1គីឡូដូចគ្នាអូខេហើយរបស់បានបាយពីអីចុងក្រោយហើយរបស់បានបាយពីអីចុងក្រោយពីចុងក្រោយអីចុងក្រោយរបស់យើងអត់មានអីខំទេទៅខាងបាយចំណាយគឺចំណាយគឺអត់ពួកអត់មានអីហើយចង់ហើយទៅបាយបាត់ចម្រៀងទាំងអស់របស់បងមានប៉ុន្មានបាត់អូ my god ហាត់អីមិនអូយចាក់ឆាយបាត់ហ្នឹងគេឈ្មោះអីមិនដឹងទេបាទអឺតែមានច្រើនបងអាចូលអត់ច្បាស់ទេតែនៅកាច់ច្រើនអាចຕົង30ខែខ្លោត34 35 36រឿង1 36នេះ name នៅ high school មានប្រមាណអ្វីខ្លះអូខេអូខាត់ស្គួរតែខាត់ហោសួរមានសីម៉ាយទៅប្រាគេថាគាត់ធ្វើអត់ដែរអត់ដែរអត់ដែរដល់ខ្ញុំព្រោះសីម៉ាយថាបើសិនជាអ្នកស្គាល់អ្នកជិតស្និទ្ធគាត់ហៅថាសីម៉ាយសីម៉ាយឯងមកហើយគាត់ធាក់ហៅប្របច្រើនបាទហ្នឹងហើយតែទៅមានតិចហ្នឹងតែប៉ុណ្្នឹងហើយដោយសារថាចូលចាក់ញ៉ាំប្របច្រើនហើយពេលទៅពេលទៅហៅសីម៉ាយដោយសារតែនិយាយទៅខ្ញុំគឺខាងប្រងខ្ញុំខាងហើយចូលចាក់ដល់លេខទៅខាងខាងខ្ញុំឯងចាក់ខាងខាងអូខេទាំងអស់គ្នាឥឡូវនេះ challenge នឹងបានចប់ហើយហើយអរគុណមែនតើសម្រាប់បងប្អូនទាំងអស់គ្នាជាពិសេសแฟนៗដែលបានដាក់ជាសម្ពោធមកឲ្យខ្ញុំឆ្លើយទៅខាងសម្ពោធចាក់ដោតហ្មងហើយនេះគឺជាវីដេអូដំបូងសម្រាប់យកផងដែរហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងឆ្លើយនឹងចូលចិត្តហើយបើសិនជាឆ្លើយវីដេអូមួយហ្នឹងក៏ដូចជាបើសិនជាមានការគាំទ្រច្រើនខ្ញុំនឹងធ្វើ challenge បន្តបន្តទៀតអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តអរគុណសម្រាប់ការឆ្លើយគាំទ្របាទសូមជួយឆ្លៃក៏ដូចជាចូលចិត្តវីដេអូមួយណាកុំភ្លេចជួយ like page របស់ខ្ញុំហើយជួយ share អ្នកមើលផងណាហើយបើសិនជាមានការ like ជួយ share ច្រើនខ្ញុំនឹងធ្វើ challenge ជាច្រើនហើយនៅមានវីដេអូជាច្រើនទៀតសំខាន់ថ្ងៃនេះ
អត់មានញ៉ាំលេងលេងទេគុំគុំតែនេះអរគុណញ៉ាំវិញញ៉ាំអត់មកអូខេជួបគ្នាឆាប់ឆាប់ដល់ទៀតអរគុណសម្រាប់ការស្វែងគ្រប់គ្រងដូចជាទស្សនាជាមួយនឹងអឺវីដេអូមួយនេះសង្ឃឹមថាឆ្លៃទាំងអស់គ្នាហើយឆ្លៃបងប្អូនទាំងអស់គ្នា I love you